សូមជូនរឿងដេដីកំពិលល្បិចប៉ាម៉ាមីកំពិលឆ្នាភេតី24មិនចាញ់ពីបន្ទប់ដេសីមើលខ្នងធំទូលាយរបស់អ្នកដេដីលុស្រួននៅលើក្រែងមែនភួយប៉សធ្វើពីរំទេសតបាត់លវែងក្រោមដែលលនលកកប្របេះប្របេះដោយមិនត្រូវការដាស់គេឲ្យភ្ញាក់ប្រខ្លាចអាការៈត្រេកកាមរបស់គេធ្វើតុកម្ដងទៀតខណៈនោះអ្នកដែលនាងគិតថាដេកលក់ក៏បើកភ្នែកយឺតយឺតមើលខ្នងរបស់ប្រពន្ធដែលតាំងខ្លួនរួចរាល់ដៃចេញទៅបន្ទប់គិតថាប្រហែលទៅធ្វើអាហារឲ្យគេនិងខ្លួនឯងដែលឃ្លានចង់ដាច់ពោះវៀនទៅហើយព្រមមិននេះត្រូវគេចាប់បកស្បែកសេតលតែស្អែតនិងខំខាំងនៅលើក្រែងជាងកន្លះថ្ងៃបាត់បង់ទាំងកម្លាំងបាត់បង់ទាំងញើសដីហីរកមើលវត្ថុធាតុដើមដើម្បីធ្វើសពឲ្យអ្នកជំងឺរកពើប្រច័ណ្ឌផ្ទះបាយរបស់គេមើលធម្មតាធម្មតាឃើញថាសាមញ្ញប៉ុន្តែក្នុងភាពសាមញ្ញនោះឲ្យអារម្មណ៍ត្រជាក់ភ្នែកតែបង្កប្រជ្ញាបត់ដ៏ប្រណិតមានរបៀបរៀបរយមួយម៉ោងក្រោយមកពេលចំអិនសពទីរិចរលដីហីកាត់ធ្វើទឹកជ្រលក់រូបមន្តថ្មីដើម្បីស្រេចលើឆ្អឹងចំណីដែលប្រឡាក់រិចរលហើយដីយូរមកពីហាងមិននឹងធ្វើដំណើរមកទីនេះប្រកិតថាណែជំងឺក៏ទទួលបានធម្មពលច្រើនដែលនោះគឺជាការកាត់ខោសនមានឈឺមកពីណាទៅតែគេកាត់រោគប្រច័ណ្ឌតែថ្មនេះប្រហែលមានអារម្មណ៍ល្អវិញហើយបន្តពីអធិប្បាយរឿងរ៉ាវរវាងនាងនិងខ្វាំងភេលឲ្យស្ដាប់ខណៈនោះអ្នកដែលដើរមកតាមដល់ផ្ទះបាយពេលឃើញចង់ភៅក្រមុំកំពុងធ្វើទឹកជ្រលក់ក៏ហាមាត់សរសើរទៅមិនភ្លក់ក៏ដឹងថាឆ្ងាញ់ដែរដៃហេបអាចធ្វើឲ្យងាកទៅញញឹមដាក់គេខាញ់ត្រឹមផ្នែកកំតានអានសម្រេចចិត្តសនត្រូវភ្លក់សិនហើយចាំសម្រេចចិត្តថាឆ្ងាញ់មែនឬអត់បាទតែប្រពន្ធបងមិនថាធ្វើអីក៏ឆ្ងាញ់ដែរសននិយាយប្រំទាំងស្រវ៉ាអប់នាងពីក្រោយនិងអឺតកទៅមើលរបស់ក្នុងចានដែលនាងកំពុងធ្វើដែលហេបៀងមុខមកញញឹមដាក់សនអមិញមិញអបអូនមិនតាន់ឆ្អែតទេត្រូវតើមកអោបដល់ផ្ទះបាយបរិសង្ហាងើយមកចាញ់មើលទៅអ្នកដែលកំពុងដេញគេតាមរយៈខ្សែភ្នែកចេញពីផ្ទះបាយតើមានចេតនាប្រុកខ្សលដង្ហើមក្តៅក្តៅដាក់ថ្ពាល់រលងបងចង់អបអូនតែម្នាក់គាត់អបបែបនេះមិនឲ្យអ្នកណាមកដណ្ដើមអប់ទៀតទីរំពេចនោះខ្សែភ្នែកដែលមើលមកគេក៏មានពន្លឺជ្រាលជ្រៅបបោមាត់លំអដីស្នាមញញឹមហើយបញ្ជាម្ដងទៀតបន្តពីនិយាយគ្នាជ្រះស្រឡះម្ដងហើយប្រផៃតាំងថាយប់មិញអូននឹងលឹកគ្រូប៉ែតខ្វាំងផេលអប់គ្នាបែបមិត្តភក្តិតែបើអូនស្រឡាញ់គេមែនអូនសាបកប់កែតាំងពេលដេស៊ីកាត់ម្លេះមិនរងចាំឯកូនធំដល់ឋាននេះតែងខ្សែភ្នែករបស់សនមានពន្លឺចាំងចាំងដោយមិនដឹងខ្លួនក៏បានឃើញប្រពន្ធនិងកូនស្រី
ធ្វើឲ្យគេមានសក្តីសោកបរិយាយចិត្តពេលសំដីមិនចាញ់រយៈពេល7ឆ្នាំដែលបាត់បង់គេនឹងប៉ះពើឲ្យនាងនិងកូនស្រីដោយក្តីស្រឡាញ់និងគ្រប់យ៉ាងដែលគេមានចាប់ពីពេលនេះទៅអូនអបបានតែស្វាមីម្នាក់គាត់ដឹងទេសម្ដីរបស់បរមេធំប៉ែមណាស់ធ្វើឲ្យបេះដូងរបស់ដីហីញាប់ញ័រទៅផ្ដិចក្បាលនិងដើមទ្រុងធំទូលាយតើតើបញ្ជីតែពេលនេះបបងមិនព្រមបន្លែងអូនសិនរវល់ទៅអោប្រិតបែបនេះថានេថាអាហារមិនចាន់តែយ៉ាងនឹងមិនបានញ៉ាំទាំងពីរនាក់បើមិនប្រាប់ឃើញថាមិនបានតែប្រកែកដៃចេញពីបន្ទប់ដែកដៃស្លៀកខោមួយប៉ុណ្ណោះខណៈដែលលបាញ់លើនៅដល់កកហាក់ដូចមានចេតនាបង្អួតសាច់ដុំឲ្យប្រពន្ធឃើញកែផ្នែកមុតស្រួចបាញ់ទៅរកផ្ទះដែលទឹកជ្រលក់កំពុងពុះក៏ក្រកចោលក្លិនឆ្ងុយឆ្ងាញ់ពេញផ្ទះបាយធ្វើឲ្យពូវៀនពូតាំងជ្រួលច្រាលពេញពោះដោយការស្រេកឃ្លានដែលមានចំពោះអាហារនិងចង្ភៅតែចង្ភៅធ្វើឲ្យគេចង់លេបត្របាក់ចូលពោះជាងអាហារឆ្ងុយណាស់គួរញ៉ាំណាស់សោននិយាយមិញញ៉ោប្រពន្ធតើបនាងងៃមកមើលមកសង្ហាដែលបង្កប់ដោយល្បិចកលអំបាញ់មិញញ៉ាំច្រើនហើយតើថ្ពាល់រលោងនិងក្លិនក្រអូប្រហើររបស់ប្រពន្ធធ្វើឲ្យគេទ្រាំមិនបាននឹងញ៉ាំឲ្យអស់មិនឲ្យសល់ចាំមើលទៅមិនដឹងថាគេនិយាយពីអាហារឬនិយាយពីនាងប៉ុន្តែខ្សែភ្នែកមុតស្រួចមើលទឹកក្នុងខ្ទះទឹកជ្រលក់រូបមន្តនេះមើលទៅឆ្ងាញ់ដល់ហើយតែបងថាវ៉ៃសោះដែលបងញ៉ាំនៅលើក្រែមបាញ់មិញឆ្ងាញ់ដល់ថ្នាក់ត្រូវតាមមកញ៉ាំបន្តនៅទីនេះនែននិយាយអនថើបថ្ងាសប្រពន្ធថ្នមថ្នមធ្វើឲ្យចង់ភៅញញឹមអំអៀនដាក់កេងក្រពប៉មនោះចិត្តប៉មនសម្ងាត់ចិត្តប៉មនពិសេសរបស់ចង់ភៅចំណែកក្រពប៉មននេះត្រូវដាក់ចំបញ្ជីមកមហោបរបស់ហាងប្រហែលក្លៀនខ្លាំងហើយនឹងទៅបងសម្លឹងមិនដាប់ផ្នែកបែបនេះញ៉ាំម្ដងហើយតែចង់ញ៉ាំម្ដងទៀតញ៉ាំហើយញ៉ាំទៀតមិនត្រឡន់បរោះសង្ហាមានចេតនាខ្សឹបដាក់ត្រចៀកប្រពន្ធដោយសម្លេងញ័រស្អកខ្សែភ្នែកឡើងញ័រទៅត្រើកទៅត្រូវចង់ភៅស្ដីឲ្យព្រមទាំងបុញមាត់ទៅរកទ្វារផ្ទះបាយចាំនៅខាងក្រៅសិនបានតែបើរួចរាល់ហើយអនឡាក់ទៅឲ្យសនសម្លឹងមើលប្រពន្ធមិនដាប់ភ្នែកមិនទៅទេឃ្លានណាស់មិនបាច់លឹកចេញទៅទេញ៉ាំក្នុងផ្ទះបាយនេះហើយកែនិយាយប្រំទាំងញញឹមមានមិនស្នៃដាក់ជាស្នាមញញឹមដែលធ្វើឲ្យអ្នកមើលមានអារម្មណ៍ញាប់ញ័រប្រដឹងថាគេជាមនុស្សញ៉ាំច្រើនញ៉ាំយ៉ាងណាក៏មិនឆ្អែតដីហីក្រវីក្បាលញាប់ស្អែក
ប៉ុន្តែមិនធ្វើឲ្យស្វាមីត្រេកកាមលះបង់ការតាំងចិត្តរបស់គេសោះនៅតែបាញ់ស្នាមញញឹមមានន័យដាក់នាងកែភ្នែកមុតស្រួចឆាប់ឆេះដៃភ្លើងប្រាថ្នាខណៈនោះក៏ដូចនាងទៅរកចិញ្ចៀងផ្ទះបាយត្រែងដៃទាំងពីរនឹងចិញ្ចៀងខំខាំងនាងមិនឲ្យទៅណារួចអុយនៃនៃចេះផ្ទះបាយសន់នាងធ្វើមុខកាច់ដាក់មនុស្សក្បាលរឹងមិនដៃទេពេលឃ្លានគឺត្រូវតែញ៉ាំភ្លាមកែបាញ់ស្នាមញញឹមកំណាចមកឲ្យនាងជាបន្តបន្តប្តីរបស់អូនញ៉ាំច្រើនណាស់បេប៊ីនិយាយហើយអ្នកដែលរអ៊ូថាឃ្លានមិនរងចាំឲ្យប្រពន្ធបាក់ដៃសែតដៃអន់ទៅបិទមាត់ទិនល្មើយភ្លាមឲ្យនាងបានត្រឹមតែស្រែកតវ៉ាលើសំឡេងកងោកងោនៅដើមកត្រែងដៃនឹងដើមត្រង់ធំទូលាយតែមួយសិនទៅក្រែងមកអណ្ដាតក្តៅរបស់គេក៏ជ្រៀតជ្រែកចិលមកធ្វើឲ្យនាងគិតអញមិនចាញ់រាងកាយទន់ល្អកតើបស្រវាអបករឹងមាំធ្វើជាចំហតឹបខ្លួនអើសំឡេងធ្ងួយធ្ងោបន្លឺឡើងទាំងបាត់ភ្នែកព្រំព្រំក្រវេះអណ្ដាតរឹតរត់គេវិញខណៈនោះបាត់ដៃធំក្រាស់ក៏ស្ទាបអង្អែលត្រគាមមូលខ្លំហើយអូទៅខាងមុខជ្រែកចូលទៅក្នុងរូបសាច់ស្ដើងទាញយកខោក្នុងអូវេទម្លាក់ចុកក្រោមទៅនៅនឹងកជើងចំណែកដៃមកខាងទៀតអូមកខាងលើតែដៃឲ្យក្នុងអូឲ្យផាត់ពីស្មាដើម្បីប៉ះពាល់ភាពត្រឡុកត្រឡន់ពេញបាត់ដៃនិងណែនក្បំទូច្របាច់ប៉ុន្មានដងក៏មិនឲ្យអារម្មណ៍ធុញទ្រាន់នឿយណាយបន្តមកក៏ដោះបបោមាត់ចាញ់ដើម្បីឲ្យប្រពន្ធបានដកដង្ហើមព្រោះខ្លាចនាងឆ្លុះស្លាប់លែងខ្វាច់កែសន់ដៃហេសំឡោសំឡឹងស្វាមីដែលននលកកលវិញលើស្រាប់ហើយប៉ុន្តែពេលនេះកែបន្លត់ស្បែកនាងអល់រលីងទាំងលើទាំងក្រោមហឺកែចង់ចិញ្ចឹមម្ដងហើយអន់ទៅស្រង់យកក្លិនពីប្រឡោះកសោកខ្ចីត្រង់ណាទៅនឹងអោបាត់ដៃចេញពីដើមត្រង់មកមួនចៅក្រំជ្រឿយរឿយមកដល់ចង្កេះខោបងមិនតន់ដោះនេះតែតែបងដោយអូនហើយតើគេអស់សំណាយតិចតិចនាងក៏ចង់ចិញ្ចើមគេមានន័យថាឲ្យនាងដោះឲ្យចឹងឬហឺអ្នកកំឡោះក្បោក្បាច់ច្រើនប្រាប់ត្រង់ត្រង់ដឹងតែធ្វើឲ្យហើយនាងកាត់ដោយភាពរប៉លរប៉ោចតែមកក្តៅភីភីពេលទាញខោដំណេករបស់កែតម្លាក់ហើយជើវេកុនកុលរឹងមមវេបានល្អទាំងនៅឆ្ងាយនិងនៅចិត្តថែមទាំងពេលវីក្របគោលក៏ហត់ទៅចម្រិនហាក់ដូចចាប់បោះមកសនហាឌីក៏ស្ថិតនៅក្រោមខ្សែភ្នែកដែលពេលនេះស្ថានភាពរបស់វីអាចធ្វើការវេកុនកុលបានហើយនាងក្រមុំលោកដៃយឺតយឺត
ទៅចាប់វាទាំងញញើតញញើមព្រោះស្គាល់ប្រសិទ្ធភាពរបស់វាច្បាស់មានតែធ្វើ hole in one គ្រប់រន្ធហើយពេលនេះវាចង់ធ្វើ hole in one ម្ដងទៀតហើយ Kiss me babyម្ដងនេះគេប្រើភាសាអង់គ្លេសពន្លឺផ្នែកស្រតន់ដែលសម្លឹងមើលមកដោយត្រូវការអង្វកដែលនាងកយលពេញណៃរបស់គេនាងលត់ចង្កងហើយស្គីតាមដែលសនសមដោយសម្លេងញញោបន្ទាប់មកក៏ក្រហមនៅដើមកឲ្យលឺដៃចាប់ក្បាលរបស់នាងអង្អែលសក់តិចតាច់នាងក៏ទៅតន់តាមចង្វាក់នៃការប៉ះពាល់នោះដោយមិនរេរែកអូនសម្លាញ់បងស្រឡាញ់អូនដល់ហើយពេលធ្វើវេកុនគោលអាចធ្វើការបានហើយតើបកែទិញនាងមកថាម្ដងទៀតដៃម្ខាងចាប់កន្លែកជើងរបស់នាងលើកជើងឡើងលើដើម្បីបើកផ្លូវបន្ទាប់មកក៏ប៉ះពាល់ផ្នែកតន់បំផុតរបស់នាងដោយភាពក្តៅកកករបស់គេដៃហេមិនតាន់បាននិយាយថាអូនក៏ស្រឡាញ់បងដើម្បីតបតកែវិញផងភាពតន់ភ្លន់ក៏ត្រូវកែជ្រៀតជ្រែកដោយភាពក្តៅកកកទៅស្រែកផ្លាត់មាត់ព្រោះនៅតែមានអារម្មណ៍ឈឺចាប់ដៃហេដើរនាំមុខស្វាមីដែលបីកូនស្រីដើរតាមពីក្រោយចូលមកក្នុងផ្ទះព្រោះថ្ងៃនេះគេត្រូវការនិយាយជាមួយម្ដាយក្មេករឿងសំណំក្រសាមួយនេះតើរួននៅជាមួយគ្នានៅភូមិក្រឹតដ៏ស្កំស្កៃដែលលួចកសាងដែលពេលនេះដែលមីកំពុងមានភ្ញៀវដែលជាមិត្តភក្តិក្នុងក្រុមពេលចូលមកដល់ក្នុងផ្ទះដេស៊ីក៏ប្រាប់ឲ្យឪពុកដាក់ខ្លួនចោលហើយដើរទៅគោរពចាស់ទុំសួស្តីលោកយាយស្ត្រីវ័យចាស់ដែលកំពុងសន្ទនាជាមួយដេមីរឿងដំណើរកំសាន្តបានជាប្រយោជន៍ដល់សង្គមក៏ផ្អាននិយាយហើយងាកមកញញឹមដាស់កូនជ្រូកដែលគោរពខ្លួនសួស្តីដេស៊ីរត់មករកលោកយាយបែបនេះឃ្លានហើយនឹងឃ្លានតាច់តូចដែរដីសិញលើមកទៅនិយាយខ្សឹបខ្សៀវដែលលោកយាយទាំងពីរដេកការខ្មែរអៀនខណៈនោះក៏បាញ់ខ្សែភ្នែកទៅរកនំមានរូបរាងពណ៌សម្បុរស្អាតស្អាតដែលកំពុងដេកតម្រៀបគ្នាមានរបៀបនៅក្នុងចានភ្នំលោកយាយធ្វើឲ្យច្រើនតែច្រើនណាស់ចៅចាំដេស៊ីជួយលោកយាយផ្ញើក្នុងពោះដេស៊ីតែនឹងតូចលួចដៀងមើលចានរហូតទៅលោកយាយអត់មិនបានតែងចៅស្រីមកថើបថ្ងាមួយខ្សើតបានតើយាយត្រៀមទុកផ្ញើក្នុងពោះរបស់ដេស៊ីហើយដេស៊ីឆាប់ទៅងូតទឹកអល់ចេញមកញ៉ាំនឹងតូចលើកម្រាមដៃជាសញ្ញាអូខេតែមិនពេលដែរចេញទៅមិនភ្លេចងាររាក់តែនំប្រំតាំងញញឹមដាក់វាម្ដងទៀតន
ុំដេកចាំដេកសេសាន់ទៅកំវៃគ្នាងត់តាក្រួចដេកសេមកលេងជាមួយនិយាយចប់កូនជ្រូកក្រត់ប្រៃចូលទៅខាងក្នុងតើបដីហ៊ីស្រេចតាមពីក្រោយដេកសេមិនបាច់រត់ក៏បានដែរនាំមិនកិច្ចតណាតែងចាំម៉ាមីតែដេកសេមិនចង់ឲ្យនំចាំយូរបានលើតែសំឡេងឆ្លៃឆ្លងខណៈដែលម្ចាស់ខ្លួនចូលទៅក្នុងបន្ទប់បាត់ទៅហើយទុកឲ្យណាមដាយដកដង្ហើមធំដោយការនឿយណាយហើយអត់មិនបាននឹងងាកទៅសំឡក់សំឡឹងអ្នកដែលកំពុងតែសើចស្រួលថែមទាំងវ័យចិញ្ចើមដាក់នាងទៀតផងខណៈនោះលោកយាយទាំងពេញក៏មើលឪពុកម្ដាយរបស់ដីស៊ីដោយទឹកមុខញញឹមហឺអ្នកកំឡោះទៅដេមីមិលមកមិតភ័ក្រផងមិលកូនប្រសាផងដែលអន់គំណប់និងញញឹមដាក់សួស្ដីសួស្ដីសនពេលរាក់តាក់កូនប្រសាវិញហើយដេមីក៏ងាកទៅសួរមិតភ័ក្រស្គាល់គ្នាឬចុងថាបែបនឹងក៏បានមិត្តរបស់ដេមីសើចតិចតិចខណៈនោះសនកនិកដែលយប់ដែលស្ទេសប្រាប់ថាមានបាតុភូតទេពសយត់លីអូនីតលើកថាធ្លាក់ច្រើនប្រហែល20ដួងក្នុង1ម៉ោងនឹងមានឱកាសឃើញដោយភ្នែកតតៃតើបកេតេរ៉ុកដេហីបបុលនាងមកមើលជាមួយប៉ុន្តែនាងប៉ាដៃសែតព្រោះអ្នកម្ដាយមានតូននេតិអត់ខោអៅទុកឲ្យកូនស្រីពាក់ទៅសាលាយប់នោះកេស្នាក់នៅក្នុងសន្តាគារប្រណិតផឹកប៊ីអស់ពីកំប៉ុងក៏កើតចិត្តនឹកប្រពន្ធប៉ុន្តែយប់យិនទៅហើយដឹងថាមិនសមនឹងទៅរំខាននាងដល់ផ្ទះតើបការនឹករលឹកនោះធ្វើឲ្យគេដេកមិនលក់ប្រនៅខ្វល់ខ្វាយរឿងដែលមានសម្លេងមនុស្សស្រីរត់ចូលក្នុងទរស័ព្ទមិនដឹងថាដេហីយល់ច្រឡំដែរឬអត់សន្តោសម្លឹងមិលមេឃមិលយូរហើយមិនឃើញមានផ្កាយធ្លាក់តើបគិតថាទៅស្ដីឲ្យកូនចៅចំណិតដែលពំយកព័ត៌មានមិនពិតមកផ្សព្វផ្សាយដំបូងគេគិតថានៅទីនេះតែម្នាក់ឯងប៉ុន្តែមានស្ត្រីវ័យចាស់ម្នាក់ទៀតដែលតបតែងខ្លួនដោយសម្លៀកបំពាក់ដែលបញ្ជាក់ឲ្យដឹងថាជីវភាពធូរធារមកមាត់មើលទៅសំជាអ្នកមានចំណេះដឹងឡើងមកជន់លើដំបូលនេះដែរនឹងឈរនៅត្រង់នេះមួយសន្ទុះធំហើយដោយសន់មិនដឹងព្រឺរវល់តែមើលផ្ទៃមេឃងងឹតនៃពេលរាត្រីនឹងធុញទ្រាន់ដែលមើលមិនឃើញផ្កាយធ្លាក់មួយដួងណាសោះទៅបែរខ្លួនប្រឹងដើរចេញតែត្រូវអ៊ំស្រីស្រវាចាប់ដៃជាប់រឿងដេឌីកំពិលល្បិចប៉ាម៉ាមីកំពិលឆ្នាភាគទី24ក៏សូមបញ្ចប់សម្រងចាំស្ដាប់ភាគទី25ដែលជាភាគបន្ត